នៈមោតសភិគវៈតោរហតោសម្មាសម្ពុទ្ធសៈនៈមោតសភិគវៈតោរហតោសម្មាសម្ពុទ្ធសៈនៈមោតសភិគវៈតោអរហតោសម្មាសម្ពុទ្ធសៈសូមលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីដើម្បីកើតកើនចម្រើនសិរីមង្គលវិបុលសុខគ្រប់ប្រការមហាប្រសើរកើតកើនចម្រើនមានដល់សម្តេចព្រះមហាសុមេធាធិបតីព្រះសង្ឃគុណយុនៃព្រះរាជាណាចក្រកម្ពុជាចម្រើនជាពរជ័យដល់ព្រះគុណជាអង្គម្ចាស់គ្រប់ព្រះអង្គនឹងជូនដល់ញោមញាតិពុទ្ធបរិស័ទមោះមីភ័យអសន្នអន់ក្រជំងឺអពាតបៀតបៀនឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងឈឺតសៃតសងលងតកៀកបោះបងកំពកអលកកែវអលកព្រះកជោជាដាច់បាត់ស្លាស់ផ្លាស់ចេញចាប់ពីពេលនេះតរៀងទៅអិតោបរង្គធម្មទេសនំទេសេសាមិកដតីពិបត្តនមស្ការនេះទៅត្រូវទូលព្រះបង្គំខ្ញុំប្រកាសរណារតនីនៅព្រះធម៌មកសំដែងទូលព្រះបង្គំខ្ញុំប្រកាសរណាអាត្មាភាពធ្លាប់បានចូលរួមសំដែងពិបុណផ្កាសាមគ្គីនឹងនៅវត្តបទុមមតីនឹងដូចជាច្រើនដងដែរហើយដល់ថ្ងៃនឹងបុណផ្កាទៀតបើសំដែងតែបុណផ្កានឹងដូចអាដែលអាដែលហើយវាមិនអីទេវាសមនឹងអាដែលពីព្រោះយើងវាអត់ចេះវាទៅដល់អាដែលចឹងហ្នឹងឥឡូវថ្ងៃនេះបុណផ្កាប្រភពបុណផ្កាប្រវត្តិបុណផ្កាដូចជាមិនសូវសំខាន់សម្រាប់ញោមញាតិប្រមាណទេញោមញាតិដឹងហើយប៉ុន្តែចេតនាមួយដែលសំខាន់បំផុតក្នុងកម្មវិធីបុណនឹងត្រូវមានពធទេសនាដល់ហេតុអីចាំបាច់មានពធទេសនាគេថាជាចំណីនៃសិលអ្នកណាចិញ្ចឹមសិលឲ្យមិនឲ្យចំណីសិលយើងវាស្គមដូចចិញ្ចឹមជ្រូកមិនឲ្យចំណីអញ្ចឹងណាបើយើងចាំសិលឲ្យចំណៃសិលគឺស្ដាប់ធေါ်ឲ្យសិលយើងវាធាត់មានញោមញាតមួយចំនួនធំដែលគាត់បានអញ្ជើញមកបុណ្យកន្លែងដតីបានដឹងតំណែងប្រូក្រាមបុណ្យនឹងមានសម្ដែងធေါ်ទេសនានឹងគាត់នៅសម្រាប់រងចាំស្ដាប់លោកទេច្រើនអ្នកដែរហើយអាត្មាភាពមុននឹងចូលសេចក្តីនៃធေါ်អាក្នុងកម្មវិធីបុណ្យនឹងក៏សុំបើកវងកញ្ចក់និយាយរឿងខាងក្រៅឲ្យហើយសិនខ្លាចភ្លេចញោមញាតមួយចំនួនធំហ្នឹងគាត់សួរអាត្មាថាវត្តបទុមបតីហ្នឹងធ្វើបុណ្យមាកកបោជាដែរមកថាធ្វើតាមានហែដែរអត់អាត្មាតាគេហែរាល់ឆ្នាំខ្ញុំកណាមមិនដែលដឹងទៅទៅវត្តផ្សេងបើអញ្ចឹងសូមជម្រាបជូនតំណែងខាងក្រៅឲ្យហើយមាកកបោជាហ្នឹងយើងរៀបចំក្បួនទាំងហែហ្នឹងពីឥឡូវទៅហើយអ្នកកំងផ្កាកំងផ្លាកអ្នករលឡានរកក្បួនហ្នឹងប៉ុន្តែដល់ថ្ងៃទាំងហែហ្នឹងយើងចាប់ពីម៉ោង2ទៅរៀបចំនៅព្រះវិហារហ្នឹងយើងហែដូចសពដងហែរលឆ្នាំចេញទៅសួនមុខវត្តហើយក៏កាច់ទៅតាមផ្លូវវិមានឯករាជ្យទៅលិចចុះហើយបត់ទៅជើងហើយបានចូលត្រឡប់មកវិញអញ្ចឹងដោយសារញោមយឹតមកមួយចំនួនធំអត់ដឹងថាគេទាំងហែទេហើយញោមខ្លះបានគេចែកផ្លាកនោះឲ្យមើលមិនឃើញទេទៀតមិនដឹងជាស្អីយកមកសួរអានឹងស្អីគេបើអញ្ចឹងហើយបានអាត្មានឹងឆ្លៀតបើកអង្គកញ្ចក់ប្រាប់ឲ្យហើយ
សូមញោមញាតិអញ្ជើញមកចូលរួមឲ្យបានច្រើនកុះកកក្នុងពិធីបុណ្យមាឃបូជាជាបុណ្យប្រជុំធំពីព្រោះសាសនាព្រះពុទ្ធយើងថ្ងៃប្រជុំធំគឺថ្ងៃមាឃបូជាថ្ងៃដាក់អាយុសង្ខារក៏ថ្ងៃមាឃបូជាដែរសូមរំលឹកបន្តិចក្នុងនាមជាកូនខ្មែរទាំងអស់យើងជាកូនខ្មែរដែលកាន់ព្រះពុទ្ធសាសនាហើយទទួលយកព្រះពុទ្ធសាសនាមកជាសាសនារបស់រដ្ឋបញ្ចូលក្នុងរដ្ឋធម្មនុញ្ញនិយាយពីសាសនាដទៃយើងមានសិទ្ធិជឿមានសិទ្ធិជំនឿមានសិទ្ធិកាន់បណ្ណបុណ្យសាសនាគេដតីវប្បធម៌ដតីអដែងប្រទេសគេកាន់រាប់រយឆ្នាំហើយទៅជួសពីគេមកសោះនឹងនិយាយពីយើងផ្អើលអើយផ្អើលទាំងក្មេងទាំងចាស់ជូនកដោគ្នាតាមវត្ថុទូរទស្សន៍តាមប្រព័ន្ធបណ្ដាញសង្គមតាមសបត់អីសពបែបយ៉ាងអឺមិនហាមទេរឿងបុណ្យគឺវិធីល្អយើងធ្វើចុះយើងជូនចុះប៉ុន្តែឲ្យដឹងខ្លួនថាវប្បធម៌គេទេហោះឥឡូវដល់បុណ្យវប្បធម៌ជាតិសាសខ្លួនឯងម្ដងយ៉ាងណាវិញស្ងាត់ឲ្យជ្រាបມັນទាំងដឹងថាភាសាបូជានឹងស្អីផងមាកបូជានឹងស្អីផងរួចតួនាទីយើងកាន់ពុទ្ធសាសនាពលឹងជាតិវប្បធម៌របស់យើងពលឹងរបស់យើងអត់ដឹងខ្លួនបែរទៅជាពលឹងដតីអូយកពលឹងគេមកដាក់ខ្លួនដូចអាដែងស្នងរូបខ្មោចមានមុតអញ្ចឹងឯងចឹងបានថាគួរតែរំលឹកបន្តិចដើម្បីដាស់តឿនដល់កូនខ្មែរយើងឲ្យស្គាល់ពីអត្តន័យបុណ្យព្រលឹងជាតិរបស់យើងយើងមានព្រលឹងសម្រាប់ខ្លួនយើងកុំដើរយកព្រលឹងគេមកដាក់ខ្លួនខ្លាចទៅជាស្នងរូបខ្មោចមិមុតបើចឹងហើយដាស់តឿនកូនចៅឲ្យយល់អត្តន័យនឹងទៅយើងនាំគ្នាធ្វើឡើងហើយយើងមិនបិទសិទ្ធគេទេសាសនាណាក៏ដោយក៏គិតក៏ក្រែងក៏ប៉ុន្តែកុំឲ្យយើងនឹងវាស្ងាត់អត់ដឹងអត្តន័យរដ្ឋាភិបាលអីគេឲ្យឈប់សម្រាកគ្រប់ក្រសួងស្ថាប័នសាលារៀនគេឲ្យឈប់សម្រាកមកធ្វើបុណ្យប៉ុន្តែយើងអត់យល់អត្តន័យអត់បានឲ្យតម្លៃអញ្ចឹងណាចឹងសូមអំពាវនាវឲ្យញោមញាតិដឹកនាំកូនចៅឲ្យខំធ្វើបុណ្យឲ្យញោឲ្យញយញយមកឲ្យចេះស្ដាប់ធម៌ទៅក្រែងលោយើងស្លាប់ទៅផ្្លាត់កំណើតទៅជាប្រែតអីវាបានកូនធ្វើអត់ទឹះទៅឲ្យរួចមកកើតជាមនុស្សវិញដែរអញ្ចឹងទេខ្ញុំកណាអាត្មាភាពគ្រាន់រំលឹកប៉ុណ្ណេះទេម៉ោង2នឹងរៀបចំក្បួនទាំងហែសូមញោមញាតិអញ្ជើញឲ្យបានច្រើនកោះកឲ្យមានប្រសង់សម្ដែងធម៌ទេសនានិងសូត្រវេគ្រឿងសក្ការៈឲ្យប្រកាសមាកកបោជាឲ្យសូត្រធម៌បត់ទៅរហូតតលតែចប់បើទៅអាចទល់ភ្លឺបានទល់ភ្លឺទៀតប៉ុណ្ណាតែប៉ុណ្ណេះទេចុះនិយាយពីរឿងយើងយកពុទ្ធសាសនាមកដាក់ជាសាសនារបស់រដ្ឋពីព្រោះពុទ្ធសាសនានឹងជាសាសនានាំសុខមកឲ្យខ្លួនយើងជាសាសនានាំសុខមកឲ្យសង្គមគ្រួសារយើងជាសាសនានាំសុខមកឲ្យសង្គមជាតិយើងជាសាសនានាំសុខមកឲ្យមនុស្សជាតិទូទៅទាំងអស់ដោយពាក្យថាសុខោពុទ្ធានមុបាតោសុខាសធម្មទេសនាសុខាសង្ឃៈសសមគីសមគីណាំងតបោសុខោការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាហេតុនាំមកនៅសេចក្តីសុខការដែលសម្ដែងធម៌ផ្សព្វផ្សាយអញ្ចឹងជាហេតុនាំឲ្យបានសុខការដែលរួបរួមសាមគ្គីគ្នាជាហេតុនាំឲ្យបានសុខការព្រមព្រៀងគ្នារវាងពួកក្រុមសង្ឃណៈជាដើមជាហេតុនាំឲ្យបានសុខការសម្ដែងធម៌ទេសនាជាហេតុនាំឲ្យបានសុខក៏ប៉ុន្តែវាទាស់ថាជំនាន់ពុទ្ធព្រះអង្គមុននឹងសម្ដែងធម៌ប្រមើលមើលនិស័យសัตว์នឹងដឹងមុនថាយាយនេះចូលចិត្តធម៌នេះតានោះចូលចិត្តធម៌នោះសម្ដែងដាក់ទៅសัตว์ទៅស្ដាប់បានយល់ចូលចិត្តសម្រាប់មគ្គផលហើយអាត្មានឹងអត់ចេះប្រមើលមើលអីទេញោមហើយបើអញ្ចឹងមិនអាចដូចពុទ្ធបានទេ
มันอาจប្រមើលមើលទេក៏សំដែងព្រាវព្រាវស្មានស្មានទៅតាមការចេះចាំទៅបើត្រូវនិស័យក៏ត្រូវទៅបើមិនត្រូវក៏មិនដឹងធ្វើម៉េចបើអញ្ចឹងវាជ្រុលចូលអង្គុយស្ដាប់លោកទេទៅហើយណាស្ដាប់បានក៏ដោយមិនបានក៏ដោយជ្រុលអង្គុយទៅហើយទ្រាំមិនតល់ចប់ទាំងអស់គ្នាទៅទោះបីស្ដាប់យល់ក៏ដោយមិនយល់ក៏ដោយធ្វើមុខធ្វើមាត់ឲ្យដូចកំពុងយល់អញ្ចឹងទៅព្រោះក៏ដោយមិនព្រោះក៏ដោយធ្វើមុខឲ្យដូចកំពុងព្រោះអញ្ចឹងទៅស្ដាប់បានក៏ដោយមិនបានក៏ដោយធ្វើមុខឲ្យដូចកំពុងបានអញ្ចឹងទៅអាត្មាហ្នឹងវាមានកម្លាំងទេអញ្ចឹងទៅដែរចេះតែប៉ាច់ប៉ាច់អញ្ចឹងទៅហើយបើថាស្ដាប់មិនបានស្ដាប់មិនយល់ហើយចេះតែអាឡើងចេញប្រយប្រយឬក៏អង្គុយធ្វើមុខជូអែមជូអែមអាត្មាហ្នឹងដូចជាពិបាកដែរមិនស្រួលធោះឲ្យចេញទៅវាជូអែមទៅទៀតបុរាណចាស់ចាស់គាត់ថាស្ដាប់ធម៌មុខស្រស់រស៊ីធូស្ដាប់ធម៌មុខជូរស៊ីតឹងបើស្ដាប់ធម៌មុខខឹងរស៊ីខាតបើអញ្ចឹងធ្វើមុខឲ្យស្អាតស្អាតពីឥឡូវទៅតែហ្មងអលក្ខជំងឺចោលឲ្យអស់កុំឲ្យមានជំងឺតាមខ្លួនហើយចាប់ពីនេះទៅកុំឲ្យងឿងផ្លូវទៅនរកប្រែតដេរឆានអសុរកាយអបាយ4ទៀតដែរដើរតាមផ្លូវប្រពុតទទួលយកពន្លឺនឹងទៅទើបបានសុខសត្ថោណោសត្ថមੰងសត្ថវាសព្វស្មੰងជីណាសាសនេកបានិសត្ថសហសានិទុកតឹងសោអ្នកកេជតិបកុលណាបានស្ដាប់នៅព្រះសធម្មរបស់ព្រះសាស្តាដែលរាប់បញ្ចូលទៅក្នុងពាក្យព្រៀនបដៅនៃព្រះវិចិត្រមីបកុលនោះឯងរមែងមិនទៅកាន់ទុគតិអស់សែននៃកាប់មិនទៅនរក់មិនទៅប្រេតមិនទៅដេរេឆានមិនទៅអសុរកាយអស់សែននៃកាប់ប៉ុន្តែបានតែណាដែលគេស្ដាប់ដោយគោរពនោះទេណាស្ដាប់មិនដោយគោរពក៏វាគ្មានឃើញថាបានអីពីសម័យព្រះអង្គកំពុងគង់សំដែងធម៌ឧបាសក5នាក់ស្ដាប់ធម៌នោះផ្សេងផ្សេងគ្នាណាមួយគូកវិះដីលេងបដាហើយណាមួយដេកបន្តិចអានៀលបន្តិចដេកបន្តិចអានៀលបន្តិចពុតពើតពុតពើតណាមួយគិតទៅពីសម្លឹងមើលមេឃមើលផ្កាយចឹងទៅហើយណាមួយទៀតដៃវាលពុះជាតបេះនេះបេះនោះបេះស្លឹកឈើហើយម្នាក់ទៀតគេស្ដាប់ដោយគោរពព្រះអានន្ទកាន់ផ្លិតអង្គុយបក់ពីខាងក្រោយសួរព្រះអង្គថាព្រះអង្គអើយព្រះអង្គខំសំដែងធម៌ខ្វាក់ខ្វាក់ហាក់ដូចជាមហាមេឃកាលបងអល់ភ្លៀងឲ្យធ្លាក់ចុះរួចអ្នកស្ដាប់ធម៌នឹងមិនគប់ផ្សេងផ្សេងគ្នាអញ្ចឹងព្រះអង្គពេលសំដែងទៅធម៌របស់ព្រះអង្គនឹងរត់ចូលគុំតិចអ្នកទាំងអស់គ្នានឹងបានដែរទេព្រះអង្គព្រះអង្គថាអត់ទេអានន្ទធម៌តថាគតរត់ចូលបានតែម្នាក់អ្នកស្ដាប់ដោយគោរពនេះទេអ្នកដែលមិនស្ដាប់ដោយគោរពក៏គ្មានយល់គ្មានដឹងអត្តន័យអីទេក៏មិនអាចយល់ដឹងអីដែរអ្នកទី1ដែលស្ដាប់ធម៌បដើនឹងឯងគូកវិះដីលេងបដើនឹងនឹងពីជាតិមុនគាត់ធ្លាប់កើតជាចលេនហើយគាត់វាមិនទាន់អស់ជាតិពីចលេននឹងដល់មកកើតជាមនុស្សហើយចេះតែកវិះកវោតាមផ្លូវដីដែលខ្លួនធ្លាប់វានៅក្នុងដីនឹងណាហើយម្នាក់ទៀតដែលស្ដាប់ធម៌ដេកក្រាបណាលនេះនឹងពីអតីតមកគាត់កើតជាពស់ថ្លាន់នឹងច្រើនជាតិណាស់ហើយដល់គាត់មកកើតជាមនុស្សនឹងវាមិនទាន់អស់ជាតិពីពស់ថ្លាន់ហើយដល់មកស្ដាប់ធម៌ទៅវាអត់ចូលធម៌ទេវានឹកអាស្នាមតែខ្លួនធ្លាប់ពស់ថ្លាន់នឹងអានាលអញ្ចេះអានាលអញ្ចោះព្រាលលិចព្រាលខាតចឹងទៅហើយម្នាក់ទៀតស្ដាប់ធម៌បេះស្លឹកឈើលេងបដានឹងនឹងឯងពីអតីតមកធ្លាប់កើតជាសត្វស្វានៅក្នុងព្រៃតែងតែបេះស្លឹកឈើនឹងវាមិនចេះចប់ហើយវាមិនទាន់អស់ជាតិមកទេវាចេះតែបេះចុះបេះឡើងអញ្ចឹងអើហើយម្នាក់ទៀតចេះតែងើយមើលមេឃងើយមើលផ្កាយថានៅនឹងពីដើមជាអ្នកក្បួនទួសក្បួនទីមើលភ័យសន្តាថ្ងៃលិចថ្ងៃណែតរបស់គេគេសម្លឹងមើលអញ្ចឹងវាមិនទាន់អស់ជាតិពីក្បួនហ្នឹងមកបានចេះតែមកអង្គុយសម្លឹងមើលមេឃមកអង្គុយសម្លឹងមើលមេឃអីចឹងតាហើយអ្នកទី5ដែលស្ដាប់ធម៌ដោយគោរពទោះបីបានមួយម៉ាត់ឬពីរម៉ាត់ក៏វាក្រាន់បើជាងអត់សោះដែរតែមួយម៉ាត់ឬពីរម៉ាត់ក៏អាចគេចផុតពីនរកប្រែតដេរេឆានអសុរកាយដែរសោះសោសាំងលភតេបញ្ញັງ
ស្ដាប់ដោយល្អរមែងបាននៅបញ្ញាសត្វតាមយៈបញ្ញាបញ្ញាកើតឡើងដោយការស្ដាប់អ្នកទៅនិព្វានបើល្ងងទៅអត់រួចតលមានបញ្ញាដែរអញ្ចឹងបានយើងស្ដាប់ទាំងអស់គ្នាព្រះពុទ្ធសាសនាអត់ពីព្រះអង្គទៅសាសនារុងរឿងឋិតនៅដោយសានណាដោយសារបរិស័ទទាំង4ពួកដែលយើងរាប់តាមសពថ្ងៃគឺភិក្ខុសាមណេរឧបាសកឧបាសិកាបើមិនមានបរិស័ទទាំង4ពួកនឹងទេសាសនាមិនអាចឋិតថេរជាកាលបានទេបរិស័ទ4ពួកប្រៀបដូចជាគ្រែជើង4អញ្ចឹងហើយបើគ្រែជើង4បើបាក់អស់ជើង2ហើយនៅតែជើង2ទៅអត់កើតបាក់ប្រសក់បាក់ឧបាសកឧបាសិកាចេញបាត់ហើយនៅតែភិក្ខុសាមណេរចែកផ្លូវគ្នាទៅស្រុកកំណើតរៀងខ្លួនសឹកអស់អត់សាសនាអត់ទៅមុខទេសាសនារុងរឿងឋិតថេរជាកាលទៅបានដោយសារបរិស័ទទាំង4ពួកសាសនារលាយសាបសូន្យទៅវិញក៏ដោយសារបរិស័ទទាំង4ពួកញោមញាតិសាពិចារណាមើលចុះគ្មានណានាគេមកធ្វើឲ្យសាសនាយើងសាបទេគឺមកតែពីបរិស័ទទាំង4ពួកនឹងឯងអញ្ចឹងដើម្បីឲ្យរុងរឿងយើងសម្លឹងមើលកថាចិត្តសាស្ត្រនៃព្រះសម្ពុទ្ធដែលសាសនាព្រះអង្គផ្សាយជាង2000ឆ្នាំហើយមកទល់ឥឡូវនៅតែរុងរឿងនឹងតើព្រះអង្គស្វែងយល់យ៉ាងណាខ្លះពុទ្ធតាំងពីបុរាណមកសុទ្ធតែមានឧបថៈទាំងអស់ញោមពុទ្ធពីបុរាណមកគ្រប់អង្គយើងមើលពុទ្ធយើងដើម្បីត្រាស់ដឹងបានជាពុទ្ធព្រះអង្គទៅប្រោសណាអនាថបណ្ឌកសេដ្ឋីប្រោសវិសាខាប្រោសប្របាទបសេនតិកោសលជាស្ដេចគ្រប់គ្រងលើអំណាចធំជាងគេក្នុងសម័យកាលនោះប្រោសប្របាទពំពិសាសូមបីទទួលបញ្ជាជាប់ពីពំពិសាថាបើបានត្រាស់ដឹងឲ្យមកប្រោសប្របាទពំពិសាមុនគេក៏ព្រះអង្គទៅប្រោសចដិលមុនពំពិសាពីព្រោះពំពិសាគ្មានជឿណានាក្រៅពីចដិលទេតើលើធ្វើឲ្យចដិលនឹងបាក់បបខ្លោបខ្លាចបានទាញពំពិសាបានអ្នកទាំងនឹងហើយដែលធ្វើឲ្យសាសនារុងរឿងកសាងជីវិតចិត្តពុនជីវិតពពពីរៀមទំនុកបំរុងភិក្ខុសង្ឃតាំងពីសម័យកាលនោះបើមានតែប្រពុតហើយអត់មានបរិស័ទទាំងនឹងគ្រប់គ្រងសាសនាព្រះអង្គក៏មិនរីករាយរៀលដាលបានដែរផុតពីនឹងមកទៀតអាចិត្តសត្រូវបានទំនុកបំរុងជាបឋមសង្ឃាយនីបកើតឲ្យមានជាកម្ពីបត្រៃ3ដកទល់សពថ្ងៃញោមមើលឃើញណាស្ដេចកនិស្កៈស្ដេចក្រុងមីលិនរហូតមកដល់ស្ដេចធម្មាសោកដែលជាស្ដេចធ្វើឲ្យសាសនាធ្លាក់មកដល់ប្រទេសយើងប្រទេសថៃប្រទេសភូមាប្រទេសស្រីលង្កាប្រទេសលាវស្ដេចនឹងហើយចាត់ចែងផ្សាយសាសនាដែលមានទីតាំងចេញពីភ្នំសានជីនឹងផ្សព្វផ្សាយយកសាសនាទំនុកបំរុងឧបត្ថម្ភដល់ភិក្ខុសង្ឃឲ្យយកសាសនាទៅផ្សាយគ្រប់កន្លែងញោមមើលបើមិនមានកម្លាំងជំនួយពីពុទ្ធបរិស័ទទេប្រសង់បុស្សលោកអាចទៅផ្សាយកើតទេព្រះអង្គសម្ដែងហើយចរថៈភិក្ខវេចារិកំពហុជនហេតាយភោជនសុខាយភិក្ខុសង្ឃអើយបុស្សហើយនឹងត្រូវត្រាច់ទៅកាន់ចរិតនិគមជនបទទីឆ្ងាយឆ្ងាយដើម្បីទៅសម្ដែងធម៌ដល់បរិស័ទប្រយោជន៍ដើម្បីអីពេលបរិស័ទចេះដឹងយល់ជ្រះថ្លាហើយក៏នឹងកាន់ក៏នឹងជឿគោរពប្រតិបត្តិតាមធ្វើតាមអញ្ចឹងសាសនាព្រះអង្គធំបំផុតសម័យក្រោយគឺធម្មាសោកដែលយើងអាចទទួលសាសនាមកកាន់បានប៉ុណ្ណឹងយើងឃើញថាជាការឧបត្ថម្ភធំណាស់រហូតមកដល់ប្រទេសយើងបានទទួលបត្រៃ3ដកបើគុំតែមានការជ្រោមជ្រែងពីសម្ដេចព្រះស៊ីសុវត្ថិព្រះនរោត្តមព្រះសីហនុក៏យើងមិនអាចប្រែបត្រៃ3ដកកើតដែរ
យើងបង្កើតជាក្រសួងធម្មការយើងបង្កើតជាបណ្ណាល័យពុទ្ធសាសនបណ្ឌិតយើងបង្កើតទៅជាសកលវិទ្យាល័យព្រះសីហនុរាជកហបតីបេយិនអ្នកចេញលុយធ្វើជាក្រហោះដែរយើងបង្កើតសាលាពុទ្ធិកវិទ្យាល័យអង្គឌួងនៅខាងព្រៃនៅខាងបាត់ដំបងអង្គធួងអង្គញាអង្គធួងអង្គញាសៅហឺនិតយ៉ងទាំងអស់នឹងហើយគឺជាកម្លាំងរួមពុទ្ធសាសនាអញ្ចឹងលើកឡើងមកប៉ុណ្ណេះសរបញ្ជាក់ថាបរិស័ទទាំង4ប្រៀបដូចក្រែជើង4ជួយទ្រទ្រង់សាសនាយើងមិនអាចបែកគ្នាបានទេកុំបន្ទោសប្រសងប្រសងក៏មិនបន្ទោសប្រសក់តលទៅរួមគ្នាទាំង4ហើយបើសិនជាមានតែប្រសងអត់ប្រសក់ក៏មិនកើតអញ្ចឹងហើយបានជាអំពាវនាវរាវរកដល់ញោមញាតិទាំងអស់ត្រូវរួមគ្នាជាមួយនឹងប្រសងកសាងសមិទ្ធិផ្សេងផ្សេងសាសនាដែលអាចឋិតថេរនៅបានមាំជាំពិភពលោកទទួលស្គាល់បានត្រូវមានកត្តាយ៉ាងណាខ្លះទី1ពុទ្ធសាសនដ្ឋានទី2ពុទ្ធសាសនវត្ថុទី3ពុទ្ធសាសនជនទី4ពុទ្ធសាសនបប្រតិបត្តិទី5ពុទ្ធសាសនវិធីបើគ្មាន5ចំណុចនឹងទេសាសនាយើងក៏បាត់ពាក់ព័ន្ធទៅនឹងរឿងពុទ្ធសាសនដ្ឋានគឺមានទីកន្លែងសម្រាប់សម្គាល់សាសនាទីកន្លែងសំដៅទៅលើដីគរុភ័ណ្ឌសំដៅទៅលើវត្តសំដៅទៅលើកុដិសាលាព្រះវិហារទាំងអស់នឹងហើយការកសាងឲ្យមានជាទីកន្លែងសូមជម្រាបដល់ញោមញាតិថាធ្វើកន្លែងណាក៏បានបន់ដែរយើងអេះមកខ្លួនយើងត្រង់ណាក៏យើងអេះត្រូវសាច់ដែរប៉ុន្តែបើអេះវាខុសកន្លែងល្មោះវាអត់ស្រួលតណាក៏សាច់យើងដែរប៉ុន្តែបើអេះចំកន្លែងល្មោះស្រួលកន្លែងណាក៏កសាងបានដែរប៉ុន្តែបើកសាងចំមកកន្លែងគេខ្វះខាតបានបន់ច្រើនមិនទប់ស្កាត់ទេណាមិនហាមឃាត់ទេកន្លែងណាក៏កសាងបានដែរប៉ុន្តែញោមសម្លឹងពីប្រយោជន៍វត្តខ្លះកសាងពហិ560,000កត់560,000 200,000 300,000ដុល្លារលោកនៅ2អង្គលោកនៅ3អង្គ3អង្គហ្នឹងប្រងកសិទ្ធទៅបង្ហើយទៀតវត្តខ្លះពហិរោធំអើយធំកត់អើយធំអើយធំលោក2អង្គ2អង្គហ្នឹងផិតផាយៗស្រុំស្រុតសឹកបាត់ទៀតអញ្ចឹងសាសនាយើងរុងរឿងដោយសាររបស់ទាំងហ្នឹងមែនទេបើខ្វះធនធានប្រសងហើយមានតែពុទ្ធសាសនខានមកមុខអត់មានប្រសងអត់កើតទេចំណែករាជធានីភ្នំពេញអាត្មាធ្លាប់មានពួកខាងដតីនឹងគេរិះគន់ថាអើយប្រសងដូចជាគ្មានប្រយោជន៍អីដល់សង្គមទេប៉ុណ្ណាណីឲ្យមកបួសឲ្យម៉ែឪនឹងដាំបាយមកឲ្យឯងថាឯងសងគុណម៉ែបើនៅរស់ស៊ីចិញ្ចឹមម៉ែវិញវាគ្រាន់មកបួសអញ្ចឹងដូចជាខាតកម្លាំងពលកម្មសង្គមអាត្មាឆ្លើយតបផ្លែតអឺកសាងសកលវិទ្យាល័យមហាវិទ្យាល័យនោះសុទ្ធតែពួកខាតពលកម្មសង្គមទាំងអស់ប្រទេសណាក៏ដោយតែកសាងសាលាសកលវិទ្យាល័យច្រើននឹងខាតកម្លាំងពលកម្មសង្គមឲ្យយកមនុស្សពេញកំឡោះមករៀនចាយលុយម៉ែឪស្រាប់មិនទុកឲ្យទៅធ្វើការជាមួយម៉ែឪទេគេថាម៉េចហើយអានឹងគេរៀនណាដើម្បីឲ្យមានចំណេះដឹងជួយប្រទេសជាតិអាត្មាថាព្រះសង្ឃនឹងហើយគឺអ្នករៀនអ្នករៀនគឺប្រសងអសរសាស្ត្រសិល្បៈវប្បធម៌ទាំងអស់តម្រមយើងបានប៉ុណ្ណឹងវាចេញពីវត្តមកទេអសរសរសេរក៏ដោយអភិរក្សពីក្បាច់ពីក្បូរពីសិល្បៈប្រពៃណីវប្បធម៌ទាំងអស់ស្រាវជ្រាវមើលទៅយើងចេញពីវត្តទាំងអស់វត្តនឹងជាគ្រឹះស្ថានពលឹងជាតិខ្មែរយើងមាំណាស់អ្នកទៅនៅអាមេរិកទៅនៅបារាំងគេក៏លេចដឹងថាខ្មែរដោយសារមានវត្តហើយតែអត់វត្តបាត់មិនដឹងខ្មែរមិនដឹងជនជាតិគេទេហ่า
មួយទៀតអ្នកខ្លះគេថាអឺបួសរៀនណធោះសោតឆាន់សោតឆាន់មានប្រយោជន៍ស្អីដល់សង្គមទេដូចជាគ្មានអតិពលអីសោះបានអាត្មាហ្នឹងក៏លើកឡើងថាពហិយទាំងអស់សាសនាទាំងអស់ក្នុងភ្នំពេញអាត្មាមិននិយាយថាសាសនាណាទេអាត្មាក៏មិននិយាយវត្តណាដែរអាត្មានិយាយទៅវត្តបទុមអាត្មាមួយក្នុងមួយឆ្នាំទទួលប្រសង់បានជាង400អង្គនៃឆ្នាំនេះ467អង្គនេះសិតជាង700អង្គជាង700អ្នកមើលពហិយអស់លោកណាទទួលបានប៉ុណ្ណឹងនេះមិនជាការជួយសង្គមទេបើមនុស្សទាំង700អ្នកនឹងទៅជួលផ្ទះសំណាក់ស្នាក់នៅដើម្បីរៀនសូត្រសួរតើអស់ប្រមាណអស់ច្រើនណាស់ណាថ្លៃបាយណាថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងហើយនឹងសហុយជីអីសពបែបយ៉ាងអញ្ចឹងនិស្សិតនៅតាមវត្តគ្រាន់តែវត្តបទុមមួយជាង700អ្នកប្រសង់ជាង400អង្គមើលបូកគ្នាទៅជាង1000ឲ្យចុះនៅអណ្ណាឡោមនៅលង្កានៅមហាមន្ត្រីនៅអីទៀតឃើញតែប្រសង់ជួយដល់ប្រជាជនក្រីក្រដែរជួយប្រជាជនក្រីក្រមកពីតាមខេត្តជួយដល់កូនខ្មែរជួយដល់សាសនាអញ្ចឹងញោមញាតចូលរួមកសាងវត្តនៅភ្នំពេញនេះអេះចំកលែងលមោះពីព្រោះកំពុងខ្វះខាតតម្រូវការរបស់សង្គមជាតិត្រូវការអ្នកចេះហើយអ្នកចេះកូនអ្នកក្រមករៀននៅគ្នាអត់មានលុយកាក់បើមានកត់មានវត្តមកជ្រកកោននឹងប្រសងវិធូឃើញដែរអញ្ចឹងបានបនយើងហើយជួយដល់សង្គមគ្រួសារជួយដល់អ្នកក្រជួយដល់កូនខ្មែរជួយដល់សង្គមជាតិនិងជួយដល់សាសនាទៀតហេតុនឹងហើយបានថាការកសាងវត្តនៅក្នុងទីក្រុងភ្នំពេញនេះមានប្រយោជន៍សំខាន់ណាស់ក្នុងមួយឆ្នាំមួយឆ្នាំអាចជួយដល់ប្រជាជនកាត់បន្ថយការលំបាកចង្ហាន់វ៉ាន់ជន់នៅសំណាក់ជាមួយប្រសង់ខ្វះខាតព្រឹកល្ងាចយ៉ាងណាប្រសង់លោកសុខចិត្តជួយអញ្ចឹងណាអញ្ចឹងញោមញាតជួយនឹងមិនខុសទេបានបនហើយមានប្រយោជន៍ដល់សង្គមជាតិទៀតញោមឃើញណាស់ដោយអាត្មាថាអេះកលែងលមោះអញ្ចឹងទៀនយើងទៀនរស់មិនធ្វើឲ្យអស់50ម៉ឺនលោកនៅពីអង្គពហិយខ្លះចាក់សោចោលស្រាប់តែហែកឋិនទៅម្ដងចាក់សោគ្រាន់តែបោះអាចព្រៀបចិត្ត2ថ្ងៃវាចាក់សោចោលយូរហើយចុះអាកលែងគេសិក្សាគេនៅរៀនសូត្រវាតម្រូវការណាស់ជួយដល់សង្គមអានឹងអាត្មាលើកតែមួយចំណុចផងនៅមានចំណុចផ្សេងផ្សេងយ៉ាងច្រើនតាំងពីការអភិរក្សដាំដើមឈើក្តីការថែរក្សាបរិស្ថានការចែករំលែកមួយឆ្នាំមួយឆ្នាំគ្រប់វត្តតែងចូលក្នុងកាកបាទក្រហមតែងជួយឧបត្ថម្ភវត្តនេះកាលពីភ្ជុំបិណ្ឌឲ្យថ្ងៃណាបបោច្រើនចែកចាយទៅដល់មន្ទីរពេទ្យកន្ធបុផាមចែកអីចឹងរហូតយកទៅដល់អ្នកទោសប្រិយសឲ្យទៀតចឹងនៃទី1ពុទ្ធសាសនាឋានយើងបានជួយកសាងនឹងគឺជាការជួយសាសនានៃមួយទៀតពុទ្ធសាសនាឋានដែរប៉ុន្តែវាជារឿងអាចកំបាំងអាត្មាលើកឡើងមិនតិចវត្តបទុមបតីដែនដីខ្ពបតយ៉ងគឺជាទីសក្ការៈបូជាដ៏កំពូលដែលយើងគួរតែចាប់អារម្មណ៍ឡើងទាំងអស់គ្នាណាញោមទីតាំងវត្តនេះមានអាយុកាលរាប់រយឆ្នាំហើយយើងវត្តបទុមបតីនេះមានព្រះមហាពោធិព្រឹក្សមានព្រះសារីរិកធាតុដែលយើងគួរនឹងគោរពបូជាមួយដែរអ្នកដែលទៅប្រទេសឥណ្ឌាប្រទេសស្រីលង្កាប្រទេសនេប៉ាល់អាត្មាក៏ទៅដែរនិយាយពីឃើញដើមពោទៅថ្វាយអង្គមអើយថ្វាយអង្គមតម្រង់ជួរគ្នាផងប្រតិសិនផងអង្គុយសមាធិផងគោរពណាស់ប៉ុន្តែដើមពោកន្លែងព្រះអង្គបានត្រាស់ងាប់4ដងហើយស្លាប់4ដងហើយគេដាំដោះ4តណោហើយរីឯពូជសុតដែលព្រះអង្គត្រាស់ដឹងមែនទែនយកមែកទៅដាំនៅស្រីលង្កាបែងមែកពីស្រីលង្កាយកមកដាំនៅមុខវត្តបទុមបតីតាំងពីឆ្នាំ1904ព្រះរាជាខ្មែរយើងសួរថាប្រទេសណាដែលសាសនាមមជាងគេថាប្រទេសស្រីលង្កាចាត់អ្នកប្រាជ្ញប្រសង់យើងនឹងទៅ
ទៅទៅក៏បានប្រសងស្រីលង្កាហែព្រះសារីរិកធាតុនិងមេឃប្រពោធិព្រឹកនឹងយកមកហើយព្រះនរោត្តមយើងនឹងក៏បានធ្វើជាឆាត់រួតដាំសត្វពេជ្រដើម្បីដាក់ប្រគិនទៅប្រសងមកពីទីក្រុងខេនឌីប្រទេសស្រីលង្កាយកទៅវិញហើយយើងបានពោធិព្រឹកបានព្រះសារីរិកធាតុយកមកបញ្ចុះតម្កល់ទុកនៅវត្តបទុមមតីនេះតាំងពីឆ្នាំ1404គឺនៅចេតិយធំនិងចេតិយ8ទិសក្បែរព្រះវិហារហើយពោធិព្រឹកនឹងដាំនៅមុខព្រះវិហារនឹងហើយយើងធៀបគ្នាមើលពោធិព្រឹកយើងពោសពពូជពីព្រះអង្គបានត្រាស់ប៉ុន្តែនិយាយពីអ្នកទៅឥណ្ឌាថាទៅឥណ្ឌាចេះស្រុកព្រះទៅត្រឹមភូមិមាទៅលង្កាមិនមែនស្រុកព្រះផងឃើញដើមពោគោរពអូយគោរពប្រតិសិនអូយប្រតិសិនឯចំណែកដើមពោយើងដើរទៅហួសដើរមកហួសមិនខ្ចីគោរពមិនខ្ចីអីអញ្ចឹងបានអាត្មាក្រណាក់ដាស់ទឿនក្រានរំលឹកថាតទៅមុខយើងគួរទៅសុំច្បាប់អនុញ្ញាតពីសាលាក្រុងដើម្បីគួរទៅប្ររពកម្មវិធីដូចជាវិសាខកបោជាមេកបោជាអីជាដើមនាំគ្នាមកនមស្ការគោរពបូជាកន្លែងហ្នឹងឥឡូវនេះប្រតិយរបស់សម្ដេចលោកកំពុងតែមានការជ្រះថ្លានិងរៀបចំឲ្យគេធ្វើខឿនធ្វើបលាំងនៅទីមុខហ្នឹងត្រូវចំណាយថវិកាទៀតអញ្ចឹងញោមញាតចាំជួយចូលរួមទៀតបើយើងយកមកដាក់ចោលមិនគោរពអានឹងវាដូចជាយ៉ាប់ដែរហើយអ្នកមានប្រជាប្រិយដែលដឹកនាំនឹងយ៉ាងម៉េចចេះតែដឹកនាំទៅប្រទេសគេក៏គោរពមិនឲ្យជាប្រទេសឯងមិននាំគ្នាគោរពយើងអត់ឲ្យតម្លៃខ្លួនយើងហើយដល់តែអញ្ចឹងមានគេណាចង់មកបើគេមកគេទៅទៅរកទាំងកោវត្តហើយយើងទៅប្រទេសគេទៅកាត់រោដើមពូទៅរកព្រះសារីរិកធាតុថ្វាយអង្គមហើយដល់តែគេមកគេអត់ដឹងសារីរិកធាតុឯណាដើមពូឯណាអញ្ចឹងទៅណាអញ្ចឹងលើកឡើងទៅនឹងពុទ្ធសាសនាឋានមួយដែរញោមញាតគួរតែដាស់ទឿនខានរំលឹកគ្នាគោរពបប្រតិបត្តិឡើងនេះពុទ្ធសាសនាឋានទី2ពុទ្ធសាសនាបុគ្គលមានបុគ្គលអ្នកគោរពអ្នកកាន់គឺប្រសងនិងពុទ្ធបរិស័ទជាប្រសក់វាតលតែមានបុគ្គលទី3ពុទ្ធសាសនាវត្ថុមានវត្ថុជាគ្រឿងសំអាងទឹកតាងដូចជាព្រះសារីរិកធាតុដើមពោឬក៏បធរបត្រៃ3ដកគម្ពីរដេកាឯចំណែកខាងទី4សាសនាបប្រតិបត្តិមានអ្នកបប្រតិបត្តិគឺអ្នកកាន់សិល5កាន់សិល8ជាដើមមិនលួចមិនកុហកមិនបោកឯចំណែកទី4ឯចំណែកទី5គឺពុទ្ធសាសនាពិធីមានពិធីផ្សេងផ្សេងសម្គាល់ទៅសាសនាបានពុទ្ធសាសនាបានមានបុណ្យចូលឆ្នាំមានបុណ្យភ្ជុំបិណ្ឌបុណ្យកឋិនបុណ្យផ្កាបុណ្យវេបុណ្យដាកោជប់បួសនាគមៀកកបោជាវិសាកបោជាបុណ្យទាំងនឹងហើយសម្គាល់ថាជាពិធីរបស់សាសនាព្រះពុទ្ធអញ្ចឹងដើម្បីឲ្យសាសនាព្រះពុទ្ធយើងឋិតថេរទៅបាន5ចំណុចនឹងត្រូវតែរួមគ្នាថែរក្សាហើយដើម្បីថែរក្សា5ចំណុចនឹងបានគឺរួមគ្នាទាំងប្រសងទាំងក្រហមបានជាយើងធ្វើបុណ្យថ្ងៃនឹងមានការសាមគ្គីគ្នាលើកឡើងពីចំណុចនឹងញោមញាតពុទ្ធបរិស័ទទាំងឡាយសាមគ្គីសាមគ្គីណង្តបោសុខោជាហេតុនាំឲ្យបានសុខដោយកម្លាំងសាមគ្គីឥឡូវនេះបើយើងគិតពីវចីសាមគ្គីការសោតធម៌រួមគ្នាត្រូវគ្នាកាយសាមគ្គីចេះគោរពសពះថ្វាយអង្គមដូចគ្នាម៉ូដែលត្រូវគ្នាមនោសាមគ្គីចេះមានចិត្តមានជំនឿមានសទ្ធាដូចគ្នាចូលក្នុងសាមគ្គី3យ៉ាងក្នុងធម៌ប្រពុតតើនឹងបានប្រយោជន៍អានិសង្សយ៉ាងណាជាក់ស្ដែងការកសាងតំបូលកតការកសាងជួសជុលបង្ហើយនឹងណាកាលពីសម័យព្រះឥឡូវអាត្មាដូរការសំដែងមកខាងធម្មាបុគ្គលិកឋានខ្លះទៅតែធម្មាធិដ្ឋានយូរពេកបបយាយយាយងោកចោលអាត្មាអស់ទៅធ្វើម៉េចទៅណោះបើអញ្ចឹងនិយាយតាមរឿងម្ដងក៏លោសនុកស្ដាប់រឿងពីដបងឡាយកើតឡើងប្រពុតអនុញ្ញាតឲ្យភិក្ខុសង្ឃបួសហើយនៅព្រៃតែហ្មង
រុក្ខមូលសេនាសេនាំងនិសាយបពជាតថាទេយីវជីវៈឧស្សាហោករណីយោថាអ្នកបួសហើយត្រូវអាស្រ័យគល់ឈើដើមឈើជាមលប់ជាទីសេនាសនៈសម្រាប់ជ្រកកោនដរាបដល់អស់មួយជីវិតណែមិនអញ្ចឹងដរាបដល់អស់មួយជីវិតប៉ុន្តែក្នុងការនៅក្នុងព្រៃនឹងមនុស្សទាំងអស់គ្នាមានចិត្តដូចគ្នាទេអ្នកខ្លះចេះនៅយាយខ្លះគាត់ចេះទៅធ្វើធម៌ក្នុងព្រៃយាយខ្លះទៅបានតែមួយយប់ឬទីទួយយប់នឹកផ្ទះតែហ្មងហើយនៅមិនកើតអញ្ចឹងអាចសម្រេចមគ្គផលបានយ៉ាងម៉េចលោកថាសបាយ4អាចសម្រេចកិច្ចការងារទាំងឡាយបានតើមានសបាយ4ធម្មសបាយសបាយក្នុងធម៌បុគ្គលសបាយមានបុគ្គលជាគ្រឿងសបាយអាហារសបាយមានចង្ហាន់គ្រប់គ្រាន់អាវាសសបាយឬសេនាសនៈសបាយមានទីកន្លែងជ្រកនៅបើគ្មានរបស់ទាំង4នឹងទេมันអាចទៅនិព្វានរួចมันអាចទៅសួគ៌រួចទេរីឯលោកត្រេកអរក្នុងព្រៃមកពីសេនាសនៈសបាយរបស់លោកក្នុងព្រៃអញ្ចឹងដែរអញ្ចឹងបានព្រះអង្គអនុញ្ញាតអតរេកលៀបមានវិហារូហមយ៉ាងគុហាមានកុតមានសាលាព្រះវិហារបើគេធ្វើឲ្យទទួលនៅចោះអញ្ចឹងព្រះអង្គអនុញ្ញាតអតរេកលៀបឲ្យយើងនៅតាមកុតនឹងបានអញ្ចឹងអ្នករៀនសម្រេចសញ្ញាបត្រថ្នាក់ខ្ពស់បានតលមានសបាយ4អ្នកទៅឋានសួគ៌បានតលមានសបាយ4អ្នកធ្វើបុណ្យបានសម្រេចតលមានសបាយ4បប្រតិបត្តិធម៌ទៅនិព្វានតលមានសបាយ4ហើយបើនៅកន្លែងដេកកន្លែងសម្រាកវាមិនស្រួលណាខ្លាចខ្មោចផងណាអសន្និសុខផងរត់ចុះរត់ឡើងនឹងជាសមាធិឯណាជាប់ទៀតលោកអើយបើអញ្ចឹងវាអត់បានសម្រេចតលតមានសបាយ4ជាពិសេសអាហារសបាយសេនាសនៈសបាយឬអាវាសសបាយកន្លែងនៅកន្លែងហូបចុកអាហ្នឹងទើបអាចរៀនធម៌រៀនអីបានត្រួតត្រងសាសនាបានបានព្រះអង្គអនុញ្ញាតឲ្យមានជាសេនាសនៈមិនទាន់មានគេកសាងភិក្ខុសង្ឃលោកទៅនៅក្នុងព្រៃញោមព្រឹកឡើងចេញពីព្រៃមកកពោតកពោតមកថ្ងៃមួយទៅជួបជាមួយនឹងរាជកហៈសិទ្ធិលោកចេញមកហាហើយលោកមកពីណាហ្នឹងអាត្មាកន្លែងនៅហ្នឹងដឹកគុណនៅក្នុងព្រៃហ្នឹងហ្នឹងឯងនៅក្នុងព្រៃហ្នឹងដូចកដោអញ្ចឹងញោមចេញទៅពីព្រៃកពោតមកព្រឹកឡើងរាជកហៈសិទ្ធិក៏ជ្រះថ្លាកសាងវត្តថ្វាយសូមអនុញ្ញាតកសាងកុដិថ្វាយបានកុដិ60ខ្នងជំនាន់នោះហើយវេប្រគិនប្រសងក៏លោកមិនហ៊ានទទួលតលប្រពុតអនុញ្ញាតបានលោកទទួលបានវត្តបានអីឲ្យនៅចឹងទៅអនាថបណ្ឌកសិទ្ធិជាប់តាក់តងបងប្អូនគ្នាជាមួយនឹងរាជកហៈសិទ្ធិនឹងដឹកតំណែងពីខាងសាវត្ថីទៅរស៊ីនៅរាជគ្រឹះនឹងទៅក៏វាដឹងរឿងពេលដែលឃើញអ្នកចេះតែនិយាយសោតឡើងពុទ្ធោឧបន្នោធម្មោឧបន្នោសង្ឃោឧបន្នោប្រពុតពធប្រសងកើតឡើងហើយចេះសួរអ្នកឯងថាម៉េចថាប្រពុតពធប្រសងកើតឡើងហើយដោយសេចក្តីបៃតិព្រឺព្រួចមាននិស័យពីមុនមកដាស់តឿនញោមដូចជាភាំងដូចយើងសឡប់អញ្ចឹងទៅមកវឹងទៅសួរទៀតណាឯងថាម៉េចថាប្រពុតពធប្រសងកើតឡើងហើយទៅម្ដងទៀតសួរទៀតថាម៉េចប្រពុតពធប្រសងកើតឡើងហើយលោកនៅឯណាលោកនៅឯវត្តកសាងឯណោះអញ្ចឹងជប់នឹងដេកអត់លក់ចង់ទៅរកជួបប្រពុតពធប្រសងកដាលអាត្រៀតចុះទៅហ្មងដើរទៅដើរទៅយប់បន្តិចដើរដើរដើរទៅទៅដល់ចំអាព្រៃគេចោលខ្មោចស្រាប់តែនឹកខ្លាចអញទៅមុខទៀតអង្កើតទៀតសឹកតែខ្មោចអញ្ចឹងប្រងត្រឡប់ក្រោយស្រាប់ទេវតាក៏ស្រែកថាណែលោកអើយលោកទៅទៀតចុះកំភៃខ្ញុំអ្នកថែអាសាការពីហើយណែអញ្ចឹងណាអ្នកធ្វើបុណ្យអញ្ចឹងទៅណាក៏ទេវតាថែដែរណាយើងអត់ដឹងខ្លួននេះបើរងថ្ងៃទេវតាតាមថែយើងណាលោកទៅទៀតទៅខ្ញុំអ្នកនៅមើលថែហើយលោកកំភៃគ្រាន់តែប៉ុណ្ណឹងភ្លឺភ្នែកតែងដើរទៅក៏ទៅជួបព្រះមែនព្រះអង្គក៏ប្រមាលមើលនិស័យដឹងចេញមកខាងក្រៅដល់តែចេញមកទៅព្រះអង្គហៅថាសត្វតៈអ្នកចូលមកហី
ហើយលោកអង្គនេះក៏ដឹងឈ្មោះអញច្បាស់ម្ល៉េះដឹងឈ្មោះដើមអូមានតែអង្គហ្នឹងជាព្រះមែនហើយក៏ថ្វាយអង្គមព្រះអង្គទទួលយកសរណៈគុំទទួលយកសិលថ្វាយខ្លួនជាឧបាសកស្ដាប់ធម៌ជ្រះថ្លានិមន្តព្រះសង្ឃនិមន្តព្រះពុទ្ធទទួលចង្ហាន់ហើយត្រឡប់ទៅវិញទិញដីកសាងវត្តចេតពុនក៏បានកើតជីវត្តវិសាខាកសាងវត្តពពពីរៀមញិតរបស់ព្រះអង្គកសាងវត្តនៃក្រូតធិរៀមបបាទពញាយ៉ាតកសាងរាជធានីនៅភ្នំពេញនឹងក៏កសាងវត្តនេះលោកតយ៉ងឲ្យដីខ្ពបតយ៉ងដាក់ថាវត្តបតុមបតីទុលសពថ្ងៃញោមញិតក៏ជួយឧបត្ថម្ភទុលសពថ្ងៃកើតជីវត្តក្នុងព្រះពុទ្ធសាសនាជាហោហែមកអញ្ចឹងដល់ឡកើតជីវត្តអញ្ចឹងហើយអ្នកដែលកសាងដតីទៀតមានអ្នកមួយនោះគាត់កសាងគុតប្រគេនលោកឃើញលោកច្រើនប៉ុន្តែវាលវលការងារទៅអាងតថាសាមគ្គីគ្នាប្រចាំគ្នាណាយាយនេះជួយយាយនោះជួយអ្នកនេះជួយអ្នកនោះជួយធ្វើទៅអាឡៃទៅធ្វើការងារឯផ្ទះទៅអាគាត់លោកហ្នឹងក៏អត់ទាន់ធ្វើតបូលហើយហើយលោកខ្វះកន្លែងនៅលោកនាំគ្នាចូលមកនៅដល់ឲ្យចូលមកនៅទេវតានៅកន្លែងហ្នឹងឃើញថាលោកសល់ខ្ពស់ហាហើយបើឲ្យភ្លៀងទៅទឹកលោកអត់បានទេអញ្ចឹងមិនឲ្យភ្លៀងទេឲ្យភ្លៀងទៅស្រុកផ្សេងផ្សេងមិនដុំតែនឹងកុំឲ្យភ្លៀងអ្នកស្រុកឆ្ងល់ហ្មងហើយមួយឆ្នាំហ្នឹងស្រុកយើងអត់ភ្លៀងសោះទៅភ្លៀងទៅស្រុកគេដល់អាដូវធ្វើស្រែធ្វើចម្ការហើយមិនក៏មេឃភ្លៀងជិះទៅស្រុកយើងអញ្ចឹងសួរនាំមែនតែនទៅអូយមកពីធ្វើកត់លោកអត់ដាក់អត់ទាន់ធ្វើតបូលឯហើយហើយទៅភ្លៀងមកមិនទៅទឹកលោកហើយដល់អញ្ចឹងទេវតាមិនទាន់ឲ្យភ្លៀងទៅភ្លៀងទៅទឹកលោកបានប្រជាជននាំគ្នាសាមគ្គីជួសជុលអាតបូលកត់នឹងធ្វើបង្ហើយទៅបានវាភ្លៀងធ្លាក់ជោគជាំជោគជ័យទៅវិញទៅគេចេះហើយអញ្ចឹងយើងអញ្ចឹងដែរញោមណាធ្វើបានប៉ុណ្ណឹងប្រយ័ត្នតែមិនជួយប្រយ័ត្នតែមេឃលែងភ្លៀងអាត្មាមិនដឹងទេហើយអញ្ចឹងវាតលមានហើយគ្រប់គ្រាន់ដែរបានប្រសងនៅកើតបានមេឃភ្លៀងធ្លាក់គ្រប់គ្រាន់អញ្ចឹងទៅហើយអ្នកធ្វើបន់សាមគ្គីរួមគ្នាអញ្ចឹងមោកលៀនលោកឡើងទៅឋានសួគ៌ស្រាប់តែជួបជាមួយនឹងទេវធីតានឹង25នាក់ហ៊ីអស់25នាក់នេះក៏ល្អម្ល៉េះហ៎ហូចទៅណាតសងទាំងអស់គ្នាទៅណាតសងទាំងអស់គ្នានឹងណែឯងធ្វើបុណ្យអីកាលនៅជាមនុស្សបានមកកើតឡើងពួកក្រុមច្រើនអញ្ចឹងហើយមោកលៀនទៅឋានសួគ៌នឹងឃើញទេវធីតាច្រើនណាគឺទេវតាស្រីស្រីនឹងច្រើនជាងប្រុសហើយញោមឆ្ងល់អត់គេថាទេវតានៅឋានសួគ៌នឹងស្រីស្រីច្រើនណាស់ប្រុសតិចមានទេវបុត្រតែមួយនឹងទេវធីតារាប់ម៉ឺនរាប់សែននោះហើយហេតុអីបានអញ្ចឹងញោមមិនបាច់ឆ្ងល់ទេមើលក្នុងមកុដនឹងទៅបើបោកស្ថិតិប្រុសមកតែចាញ់ស្រីហើយហើយបើអញ្ចឹងស្រីច្រើនអញ្ចឹងມັນទៅទេវតាសុទ្ធតែស្រីច្រើនណាហើយបើនិយាយពីអាយុវិញមនុស្សតាមភូមិតាតាច្រើនតែស្លាប់មុនយាយអាត្មាចំណាំមើលច្រើនតែនៅយាយចាស់ចាស់ឲ្យសួរតាទៅណាស្លាប់ហើយតាខូចហើយអូននៅតែយាយហើយដល់ឃើញតែស្រីស្រីមកក្រុមមកលៀនសួរថាធ្វើប៉ុនអីនាងនាងថាព្រះអង្គហើយខ្ញុំព្រះអង្គកាលនៅជាមនុស្សហ្នឹងខ្ញុំព្រះអង្គហ្នឹងវាក្រទាំងអស់គ្នាហ្នឹងប៉ិនតែធ្វើអីបន្តិចខ្ញុំព្រះអង្គប្រាប់គេហៅគេមកចូលរួមអញ្ចឹងឲ្យយើងហ្នឹងឲ្យតែធ្វើយើងមិនដែលលាក់ទេយើងប្រាប់គ្នាទាំងអស់ដោយពេលមួយនៅព្រះអង្គខ្ញុំព្រះអង្គហ្នឹងបានលក់មកក្តាប់ហើយអ្នកខាងនេះនឹងបានផ្លែត្រឡប់មួយហើយអ្នកខាងនេះបានបាយមួយចានអ្នកខាងនោះបាននំមួយអ្នកឯនេះបានផ្លិតមួយបន្តិចម្នាក់បន្តិចម្នាក់រួមគ្នាវាកើតទៅជាប៉ុនមួយធំហៅថាសាមគ្គីអញ្ចឹងពួកយើងឲ្យតែធ្វើប៉ុនរួមគ្នាអញ្ចឹងបានជាយើងមកកើតឋានសួគ៌នឹងទាំងអស់គ្នាអញ្ចឹងដែរហើយបើយើងចោះមកមនុស្សទាំងអស់គ្នាអញ្ចឹងដែររួចយាយតាគិតមើលក៏ដែរយើងកើតមកជួបគ្នាជាតិនឹងប៉ុណ្ណឹងនឹកឃើញថាពីអតីតមកយើងធ្លាប់ធ្វើប៉ុនហើយហើយបើសិនជាយើងបានធ្វើបន់ទីម្លេះនៅជើង4កតុយមួយឯណាផងក៏មិនដឹងដែរប៉ុន្តែយើងបានមកជុំគ្នាប៉ុណ្ណឹងញោមជួបអាត្មាជួបញោមប្រកាសជាជាតិមុនធ្វើបន់អីជួបគ្នាអញ្ចឹងដែរហើយឥឡូវបើជួបគ្នាប៉ុណ្ណឹងទៀតហើយជាតិក្រោយគេមកមនុស្សមកទេវតាលន់យាយណាសុខចិត្តទៅជើង4កតុយមួយឯអត់
អត់ទេអាត្មាមិនទៅទេបើនិយាយទៅឋានសួគ៌អាត្មាទៅដែរបើនិយាយមកកើតនៅស្រុកមនុស្សអាត្មាក៏មកដែរឲ្យទៅជាង4កតុយ1អាម៉ាច់អញ្ចឹងបានគេរួមសាមគ្គីគ្នាហ្នឹងហើយមកបែបទៀតគេថាអ្នកធ្វើបុណ្យបើអាងតែមានលុយធ្វើមិនឲ្យគេចូលកើតឡើងទៅវាសបោតលុយកាក់ប៉ុន្តែវាក្រញៀតណាមិនស្រួលអត់ទាំងកូនទៅទៀតមិនសូវមានមិត្តភ័ក្តិហើយបើសិនជាហៅគេអើយហៅបើខ្លួនឯងវាមិនចេញសោះអានឹងវាបានតែបនអានិសងដឹកនាំនឹងដល់លកើតឡើងវាសបោតញៀតប៉ុន្តែវាមិនសូវមានលុយកាក់ប្រមាណណាចាអញ្ចឹងបានយើងនឹងហៅគេផងប្រាប់គេផងចូលរួមជាមួយគ្នាបើជួបគ្នាប៉ុណ្ណឹងហើយកុំឲ្យគេទៅឋានសួគ៌ចោលយើងយើងទៅក្រោមតែឯងអីណាអញ្ចឹងបានអ្នកខ្លះអ្នកមានដោយអ្នកក្រដោយតិចតួចគេធ្វើសាមគ្គីដើម្បីអនុគ្រោះឲ្យអ្នកដែលមានតិចចូលតាមតិចពីសម័យព្រះរឿងមួយទៀតគេស្ដាប់ធေါ်ញោមគេស្ដាប់ធម៌ជ្រះថ្លាទៅគេចង់ធ្វើទៀនប្រាប់តែព្រឹកឡើងហ្នឹងគេថានិមន្តប្រសងឆាន់ទាំងអស់អង្គគ្រប់ផ្ទះអញ្ចឹងគេយកលោករួមគ្នាហ្នឹងឥឡូវយកទៅតាមផ្ទះរៀងខ្លួនចែកគ្នាតែមកទៅលោកសេដ្ឋីសេដ្ឋីអ្នកមានយក100 200អង្គខ្លះគេយក10 20អង្គស្អាប់តែមានបរិសម្នាក់នោះក្រជាងគេដើរមកគេថាណែណែឯងហ្នឹងក្រជាងគេមកភូមិហ្នឹងណែឯងប្រហែលជាជាតិមុនមកមិនដែលបានធ្វើទៀនទេចឹងយកលោកមួយអង្គគេទៅកុំឲ្យវាក្រទៀតអឺមែនខ្ញុំមកភូមិហ្នឹងមកស្រុកហ្នឹងខ្ញុំក្រជាងគេប្រហែលជាខ្ញុំខ្វះបន់មែនក្រទាំងញាតក្រទាំងបងប្អូនទៀតបើអញ្ចឹងហើយកុំឲ្យតតបុកខ្ញុំក្រទៀតចោះឈ្មោះឲ្យខ្ញុំយកមួយអង្គអឺគេចោះឲ្យមកដល់ផ្ទះប្រាប់ប្រពន្ធឯងអញឲ្យគេចោះឈ្មោះយកលោកមួយអង្គវិញស្អែកធ្វើបន់គេគេចុះយើងបានលុយយាណាទៅស៊ីឈ្មោះសិទ្ធិទាំងអស់គ្នាតោះទៅសិទ្ធិគេយក200អង្គអស់300អង្គអញ្ចឹងគេត្រូវការបុកអង្គទៅការពុះអស់អាប្តីអ្នកពុះអស់ដងទឹកអាប្រពន្ធបុកអង្គអមអង្គធ្វើការមួយថ្ងៃវល់ល្ងាចដោយបិតិនឹកឃើញថាបានធ្វើបុណ្យម្ដងសេដ្ឋីជាលបមើលជាពីរអ្នកហ្នឹងវាប្រឹងម្លេះថ្ងៃហ្នឹងល្ងាចហៅមកសួរថាម៉េចឯងធ្វើបុណ្យនេះធ្វើការអីដូចប្រឹងម្លេះថ្ងៃហ្នឹងលោកកោយខ្ញុំហ្នឹងចង់បានលុយធ្វើបុណ្យគេម្ដងទទួលវិខុសសង្ឆាន់អើអញ្ចឹងណាចឹងឲ្យលុយថ្លៃឈ្នួលផងឲ្យថ្លៃជ្រះថ្លានឹងផងបានមកយប់នឹងពីអ្នកប្តីប្រពន្ធដេកសឹងតែមិនលក់អន្តឹងឲ្យតែព្រឹកងាងធ្វើជាងានលោកព្រឹកឡើងភ្លាមដាស់ប្តីឯងទៅរកបន្លែខ្ញុំអ្នកដាំបាយប្តីទៅដាំបេះបន្លែតាមមាត់ទន្លេវាសបាយអើយសបាយដោច្រៀងខ្លងអាអ្នកនេសាទនៅក្នុងទឹកជាមើលជួគាត់នោះអាមិនព្រឹកពលឹកពលឹមឡើងមកច្រៀងនៅមាត់កំប៉ុងនោះស្រែកសួរមកថាណែហុចថៃនោះក៏ច្រៀងសបាយម្លេះហ៊ីមុនលោកឆាន់ណាធ្វើបន់ណាលោកមកឥឡូវនេះដាក់បេះបន្លែធ្វើជាងាន់លោកហ្នឹងលោកឯណាទៅឆាន់បន្លែសុទ្ធចឹងឯម៉េចណាដោតត្រីឲ្យគ្នាបន្តិចចាំគ្នាឲ្យដោតឲ្យគេហើយទៅគេមានអាត្រីតៃសា4គេកប់ទុកនឹងខ្វាច់នោះនេះណែឯងយកទៅធ្វើជាងាន់លោកទៅល្មមហ៎អូអណាស់បន្លែក៏បានត្រីក៏បានគ្រប់ទឹកហ្មងដើរទៅអំណាចនេះវាក្តៅឆេវដល់សកទេវរាជនៅឯឋានសួគ៌នោះប៉ិននោះឆ្ងល់មានរឿងអីចេះក៏លេចមកឃើញអូរឿងហេតុអញ្ចឹងត្រូវចុះទៅជួយសិនប៉ិននោះចុះមកដល់ព្រែកាឡាធ្វើតាចាស់មួយអូចាស់ឡើងមែនតែនមកដល់មកសុំប្រពន្ធនឹងលោកអើយខ្ញុំក្រណាស់ខ្ញុំសុំស៊ីឈ្នួលផងឯនេះថាហាមកភូមិនឹងមានតែខ្ញុំពីរអ្នកប្តីប្រពន្ធនឹងឯងក្រជាងគេហើយមកស៊ីឈ្នួលខ្ញុំយ៉ាងមានអីឲ្យធ្វើអាណិតតែខ្ញុំផងទៅណាលោកខ្ញុំវាក្រអាវាអាណិតវាអាណិតហើយប៉ុន្តែខ្ញុំវាមានអីឲ្យធ្វើបើខ្ញុំស៊ីឈ្នួលគេដែរហ្នឹងចេះតែបងងូចចឹងទៅហើយចឹងអ្នកក្រដូចគ្នាចេះស្រឡាញ់គ្នាណាញោមណាចេះស្រឡាញ់គ្នាជួយគ្នាចឹងដល់ចឹងអាណិតទៅសួរហូចណែឯងចេះស្អីហ្នឹងខ្ញុំចេះតែដាំហើយនឹងស្លទេលោកហ៊ីចេះដាំស្លហើយស្លមកពេលយកម៉ាន
លោកចង់ស្លោហ៎ស្លោធ្វើអីខ្ញុំស្លោចង្ហាន់លោកឥឡូវហ្នឹងបើលោកស្លោធ្វើចង្ហាន់លោកអញ្ចឹងខ្ញុំចូលបន់ខ្ញុំចូលបន់ខ្ញុំអត់បាច់យកលុយទេអញ្ចឹងប្តីពុនជំនុំនេះឯងមិនឲ្យគេស្លោហ៎ឲ្យគេស្លោទៅអញ្ចឹងហើយចង់ធ្វើខ្លែងខ្លាយតាមពិតប្រអិននេះអញ្ចឹងប្រើអ្នកនឹងទៅយកលោកទៅចាំខ្ញុំអ្នកស្លោទៅយកលោកមកហើយនឹងអណាស់ទៅយកលោកហើយប្រអិនស្លោដាក់សិតទៅគ្រឿងទឹកជាងហៅថាដាក់ប៊ីចេងទឹកអញ្ចឹងណាសិតគ្រឿងទឹកយើងអត់ដែរស្គាល់បងសិតទៅគ្រឿងទឹកបញ្ចូលញីវាស្លោនឹងឆ្ងាញ់ណាស់នឹងដាក់អីខ្លះដែរឯនោះទៅដល់ជួបអ្នកកាន់បជីណាមកលោកដែលខ្ញុំត្រូវបានឲ្យមកឯនោះសម្លឹងមុខអឺផ្លិចឲ្យឆឹងទៅហើយណែឯងកុំខឹងខ្ញុំឲ្យគេច្រឡំបាត់ហ្នឹងគេយកអស់អាលីងអស់មានលោកហើយឯនឹងទុនជាកងដួលអុកគូតអង្គុយអានិលដីយំមកណែឯងធ្វើបាបខ្ញុំជាតិហ្នឹងក្រលំបាកតោកយ៉ាប៉ុណ្ណឹងដោយសារខ្ញុំខ្វះបុណ្យពីមុនមកខ្ញុំបានធ្វើបុណ្យម្ដងខំធ្វើការណាស់ពីអ្នកប្តីប្រពន្ធខំមកខំយ៉ាងហ្នឹងឥឡូវណែឯងមកធ្វើបាបខ្ញុំឲ្យខ្ញុំវិនាសចាក់ទ្រពឲ្យខ្ញុំវិនាសទៀតហើយខ្ញុំសង្ឃឹមថាបានធ្វើបុណ្យម្ដងឥឡូវណែឯងឲ្យខ្ញុំវិនាសអីនោះអំបោហ្មងសំឡាញ់អើយសំឡាញ់កុំឲ្យខ្ញុំបាបអីខ្ញុំអត់មានចេតនាចង់ធ្វើបាបសំឡាញ់ឯងទេឥឡូវងើបឡើងមកខ្ញុំមានមធ្យោបាយមួយមធ្យោបាយអីព្រះព្រះអង្គអត់ទាន់ទទួលនរណាសោះនៅវត្តថ្ងៃហ្នឹងឥឡូវណែឯងទៅព្រះបើសិនជាមាននិស័យបានហ្មងអីនោះងើបឡើងបោះគូតបោះខ្នងឲ្យដីធ្លុបរត់វឹងត្មងវត្តអីជុំវិញគាត់ព្រះអង្គសិតតពួកសេដ្ឋីនិងពួកអ្នកមានព្រមទាំងព្រះជានៅចាំព្រះអង្គអត់ព្រមបាបទ្វាមួយទៅកុំបើកមួយទៅកុំបើកបរោះនឹងទៅរុកចូលទៅរមងជែកគេជែកឯងខំខោអើមអើទៅណាទៅនោះទៅដល់មាត់ទ្វារទៅខ្សឹបទ្វារព្រះអង្គឲ្យព្រះអង្គមិននគរនេះមានតែខ្ញុំឯងក្រដាច់គេព្រះអង្គអនុគ្រោះឲ្យខ្ញុំព្រះអង្គផងស្រាប់តែព្រះអង្គបើកទ្វារហុចបាទឲ្យអូយនិយាយវាអណាស់សេដ្ឋីតាមពេញឲ្យគ្នាមកឲ្យគ្នាឲ្យ10កាប៉ុណ្ណាអត់ទេអត់ទេឲ្យគ្នា50អត់ទេឲ្យគ្នាមកគ្នាឲ្យ100អត់ទេ1000អត់ទេខ្ញុំយកលុយ1000ណែឯងមកចាយអស់ខ្ញុំទៅនៅរក់ប្រែខ្ញុំក្រទៀតដែលខ្ញុំមិនចង់បានខ្ញុំធ្វើបន់ឯកើតស្ដាច់ថាទៅតាមអំបអីវាទៀះវាមានស្អីទេវាក្រលហាមទៅតាមវាទៅព្រះអង្គយកទៅឆាន់ចង្ហាន់ទៀះវាហើយចាំទៅនាំព្រះអង្គចូលវាំងនាំគ្នាមកអង្គុយនៅក្បែរទៀះនឹងរងចាំឲ្យទៅព្រះអង្គទទួលចង្ហាន់ហើយចាំកាក់យកព្រះអង្គទៅវាំងថែមទៀតដល់ទៀះគាត់នឹងតណ្ណាចូលទៅតែមិនអោនពកក្បាលហើយដល់ព្រះយាងទៅអត់បាច់អោននេះអតសរហើបបន្តិចអាដីស្រុតទៅបន្តិចព្រះអង្គយាងទៅស្រួលឡើងគង់រួចស្រាច់ចឹងទៅគេដួសជាងហាន់និយាយពីប្រអិនខ្លែងខ្លាយចុងភៅនឹងគ្រាន់តែបើកក្របឆ្នាំងមកអាចចំហាយវាឈ្ងុយនឹងយោមកឲ្យរស័តទៅដល់ណាឈ្ងុយដល់នោះអាពួកនៅពួនក្បែរនឹងនោះអូឈ្ងុយខ្លាំងណាស់ធ្លាក់ទឹកមាត់ខ្ពាកខ្ពាកអីសឡោស្អីគេនោះសម្បើមម្លេះអញវាមិនដែលប្រទះសឡោអីក៏សម្បើមម្លេះនៅអង្គុយទ្រាំបានមើលទៅស្លោគេនេះអញដែលផ្ទះនេះឆ្ងាញ់ណាស់មើលទៅអង្គុយទ្រាំបានទៅត្រឡប់ទៅវិញណាទៅវិញទៅព្រះអង្គក៏ទទួលចង្ហាន់រួចស្រាច់ទៅឯនេះឲ្យជូនព្រះអង្គទៅវិញទេវតានឹងក៏សំដែងរិទ្ធដោយសារបុណ្យរបស់គាត់ផងក៏ស្រាប់តែធ្លាក់មាសមកប្រើនឹងរិទ្ធទេវតាណាបរោះនឹងភ័យណាស់រត់ទៅទូស្ដាច់ព្រះអង្គផ្ទះខ្ញុំព្រះអង្គធ្លាក់មាសអឺអាណានៅផ្ទះណែឯងកាប់យកអាណាហួសកាប់យកមកវាំងមកហើយបានព្រះអង្គតែងតាំងណែណែឯងពីថ្ងៃនឹងទៅឈប់ធ្វើអ្នកក្រទៀតទៅយើងតែងតាំងតំណែងថ្មីឲ្យណែឯងឡើងជាសេដ្ឋីលែងនៅទៅអាផ្ទះនោះណែមកនៅផ្ទះដីសេដ្ឋីចាស់ណែមកទៅបានលុយបានកាក់បានមាសនឹងឲ្យជាងកាប់កោះធ្វើវិមានថ្មីទៅចំមាសគេចាស់ប្រមាណទៀងហ្នឹងណាញោម
ហើយយុទ្ធទូស្ដាច់ដាច់ថាអើអានឹងសម្បត្តិណែឯងហ៎ណែឯងយកទៅអូនលបើក្ររមងញោមធ្វើប៉ុនម្ដងលបើក្ររមងអញ្ចឹងឃើញណាអញ្ចឹងបានថាអ្នកធ្វើប៉ុនមិននេះទេណាអ្នកធ្វើប៉ុនរមែងមានលុយធ្វើប៉ុននឹងរហូតហើយអ្នកដែលរីខំណាស់ក៏គ្មានលុយគ្មានកាក់អីលឹះគេប្រមាណដែរហើយអញ្ចឹងយើងចេះតែសំអញ្ចឹងទៅឃើញណាបានសំទៅយើងទៅរកទទួលទានក៏ចេះតែមានបានក៏ចេះតែកាក់កបទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរដោយសារអានិសង្ឃដោយសារផលប៉ុនដែលយើងខំអញ្ចឹងឯងអញ្ចឹងការសំដែងប៉ុណ្េះសំល្មមយើងរួមគ្នាកសាងចង្ហាន់ប្រសង់ក្តីកសាងជាកត់ទំនុកបំរុងក្តីនឹងបានអានិសង្ឃទាំងយប់ទាំងថ្ងៃញោមណាប្រគេនចង្ហាន់លោកឆាន់មួយពេលបានតែមួយពេលប្រគេនជាពរយ៉ាងយូរ5 6ឆ្នាំកសាងកុដប្រគេនលោក10 20 30ឆ្នាំមិនទាន់ទៅណាផងមិនស្រួលម្ចាស់កុដទៅអស់កុដអត់ទាន់ទៅទេគេនៅយប់បានបនយប់គេនៅថ្ងៃបានបនថ្ងៃបានបនទាំងយប់បានបនទាំងថ្ងៃអានិសង្ឃយូរជាងគេវែងជាងគេគឺកសាងទីសេនាសនៈអញ្ចឹងដូចអ្នកកសាងអូតែលកសាងផ្ទះសនៈគេកសាងធ្វើអីគេកសាងរលុយដើម្បីឲ្យអូតែលឲ្យផ្ទះសនៈហ្នឹងរលុយមកឲ្យគេហើយយើងកសាងកុដកសាងអីដែរកសាងរបនយើងលវលរស៊ីពេកឲ្យគាត់នឹងរបនដល់យើងអញ្ចឹងបើមានលោកណាមកនៅនិស្សិតណាមកនៅយើងនឹងបានបនរហូតឲ្យតែយើងត្រេកអរយើងលវលបានធ្វើបនគាត់យើងនឹងអ្នកធ្វើបនឲ្យយើងអញ្ចឹងណាអញ្ចឹងញោមញិតបននឹងអាចឧទ្ទិសដល់មេត្តាបិតាបុព្វការីជនដែលស្លាប់ទៅក៏បានសំទុកខ្លួនយើងបានពលឺចាប់ពីពេលនេះទៅជាស្បៀងជាដើមទុនក៏បានដែរអញ្ចឹងសូមថ្វាយព្រះជាកុសលដល់អតីតព្រះមហាក្សត្របញ្ញត្តវង្សានុវង្សសូមថ្វាយព្រះជាកុសលដល់អតីតតសម្ដេចប្រសង្ឃរាជគ្រប់ព្រះអង្គសូមជូននៅបុណ្យកុសលដល់បព្វការីជនរបស់ញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបាក់បែកចែកឋានទៅលោកខាងមុខហើយសម្ដេចអាយ៉ាដំលោកជំទាវសម្ដេចគ្រប់ព្រះអង្គពុទ្ធបរិស័ទដែលរស់រានមានជីវិតនៅសពថ្ងៃសូមឲ្យទេវតាទាំងឡាយបីបាច់ថែរក្សាការពារសម្ដេចប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតជួបតែសុខជួបតែចម្រើនជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសពបរោះរហូតតទៅមានសតិមានបញ្ញាភ្លឺថ្លារួចចាកសេចក្តីទុក្ខទាំងឡាយទាំងពួងដូចក្តីប្រាថ្នាប្រគុណជាអង្គម្ចាស់ញោមញិតមានបំណងប៉ងយ៉ាងណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់អេវ៉ាំង